cuánto y diría. Ajá, cuánto dice ya, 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 mi. បាទមេរូបੰងឧបាសសੰប្រជាមេកាតតិតតើតាមរបូរនេះដល់ទី2ទី3អង្គការឧបាសសੰប្រជាមេទី1ទី2ហើយដល់ទី2បੰងប្រជាមេបੰងប្រជាមេអាយតកេទានិទេរោមៃហង្គីរោអាយតកេទានិទេរោមៃហង្គីរោអាហង្គេទេរាសក្ភីរោអាយតកេទានិទេរោមៃហង្គីរោអាហង្គេទេរាសក្ភីរោអាយតកេទានិទេរោលោកយ៉ាងចិត្តណាចាំទៅទេទៅគាត់ទីទីបងកម្មស្វែងតាមតាគួនទៀមីផនទេសាទៀងអតារាធាងធម្មធនេផនទេមយាកតាំងបញ្ញាសាមេណាអនុមោទិតាទៀងសាមេណាកតាំងបញ្ញាជើងវិញអើលើទីទឹកនោះវិញចុងជើងណាមែនណាជើងអស់ថ្ងៃទៅបើប្រសិនណាយើងតគម្រោះយុបហើយតែត្រូវវាចាក់ទីហោះទៅទៅទៅវាវាទៅវាវាវាទៅអានេះផ្អែកទៅលើម៉ៃនឹងទៅឯទៅដល់ម៉ៃអីនេះគេថាបែកផ្ទះបែកផ្ទះបែកអត់កសាងលក្ខណៈខ្លួនតាមនេះនេះអានេះអត់មានតែកាន់ហើយឡើយអាគាត់អំដិតនេះទីដើរទៅពេកក្បាលនេះបន្តិចវាអត់ដល់យើងវាអត់បន្តិចទៅណាវាគ្រាន់តែបន្តិចបាទវាបន្តិច
្រៃទៅអត់ចង់គេទេហើយចូលក្នុងចំណោមគេក្នុងជំនុំទៅអត់ចង់គេមិនដល់ទៅតាមានគោលខ្ញុំកណាត់បានតែគេស្មើទៅដល់ប្រគេធ្វើទៅដល់ថ្ងៃទៅមួយចំនួនគឺមើលងាយជីវិតខ្លួនឯងទៅបែបបាក់ទៀតទៅដល់តាមនេះអស់អស់ប្រកបទៅព្រះទងនេះតាឡាមានមិនខ្វះដូចសម័យស្មារខ្ញុំកណាស់ស្មារ3គីឡូហ្នឹងដល់5ដុល្លារសិនដល់ដុល្លារឥឡូវដុល្លារដល់រត់ទៅរត់ទៅរត់ទៅអានេះគេអត់ថាអុយស្មៃយើងទៅដល់អាគេឧបត្ថម្ភតែតាមអញ្ចឹងអត់ទេអត់ទៅយើងចិត្តទុកដាក់នេះដល់លេងដល់ពេញដែរមានដែរយើងនិយាយជោគក្នុងបណ្ដាប្រវត្តិធម៌ណាថាផ្ទៃធម៌តោតាធម៌តោអាចធម៌តោជាយូរយូរបាត់ទាំងឡាក់ទាំងវាស្រីនេះតាំងបណ្ដាប្រវត្តិធម៌ខាងធ្វើរបស់ឲ្យបានហើយបានហើយឲ្យគ្រប់ខាងហ្នឹងហ្នឹងតែគ្រប់គ្រប់លើអំបាយរបស់ទៅណាក្នុងបណ្ដាប្រវត្តិហើយយកទុកយ៉ាងហើយនិយាយគេគឺនៅ75ឆ្នាំទៀត75ឆ្នាំបូកនឹង10ឆ្នាំត្រូវ85ឆ្នាំវិញជីវិតតែ75ឆ្នាំអត់ដល់ពេលងាប់ហើយអាចរួមរស់ដល់បីឯងរួមមិនដល់បីស៊ីមិនស៊ីដល់បីរួមវិញណាហើយយើងរួមអត់បីស៊ីរួមអត់ឯស្មៀកពាក់មិនកើតដល់ស្មៀកពាក់ហ្នឹងមិនដល់ទៅនេះនៅទីផ្សារនេះអត់តែដល់ផ្សារតើនឹងរោទុនរលួយចៃមានកាយបានហុំពីបានបានទៅពីបានកដោយកយកលួយតដោយកខោយកអាចយកលួយតដោយកបាយងោយកលួយតដោយកជីវយកខ្វែងហើយចង់យករលួយអបាបានតែនិយាយថាបើយើងអត់ចំណេះវិជ្ជាបើមានចំណេះវិជ្ជាខ្ពស់ទៅក្នុងមួយខែហ្នឹងក្នុងមួយខែ500ដុល្លារហើយចូលពីខែហ្នឹងមិនល្អដល់ឡាដែរតែគាត់តែយើងគឺអានេះមកពីពីអេសៃអេស៊ីវីតាហើយកាយានេះកណារីយ៉ាកណារីយ៉ាយ៉ាយនេះណាណាហើយតើមានចំណេះដឹងណាបានពីជួយយកនេះមកអំពីប្រាក់វាណាអូមូននេះណានេះនេះហ្នឹងតាមនេះតាមនេះមានគោលគាត់តាំងពីខាងដើមមកតាំងពីបរិយាកាសរបស់ព្រះសង្ឃថាព្រះសង្ឃថាមិនបានបានគួរទេតែគួរតំពោងគេតាមម្លេះតែតំពោងគេហ្នឹងគឺបរិយាកាសរបស់ព្រះសង្ឃថាប្រតាមតាមពុទ្ធវិជ្ជាព្រះអង្គមុនចេញបព្វជានោះគឺព្រះអង្គមានបរិយាកាសមួយរួយបានទៅពុជាសាមណេរហ្នឹងអាយុ7ឆ្នាំទេ7ឆ្នាំនោះបើបរាមីដើមឲ្យគឺតែមានបាននិយាយយកយកតៃមកកាន់ទៀតនេះបាទមើលមើលលោកមកដល់ទៀតថ្ងៃនេះជួយពាត់ដល់ហើយដល់ពីលើដល់ពីលើពីលើទៀតលើប្រកែលើចេះមកចេះមកតាមលោកតាលើកឲ្យអត់ទៅលេងណា
តាំងចំពោះអត់ដល់អត់ដល់ដល់ឲ្យសឹកវិញហ៎មកតែគេកំពុងរៀនអាយពេលនេះគេរៀនវិញអាយុតឆ្នាំនេះរៀនដល់20 5ដល់20ទៅ2ខែបើអញ្ចឹងនៅតែសិក្សារៀនទៅបោះឆ្នាំទៀតបោះអត់គ្រប់20មកហើយបាក់ឌុកចាប់បាក់ឌុកហ្នឹងមក5 21ហ្នឹងទៅយកអាបាក់ឌុកយកបរិញ្ញាបត្រយកអាមួយទៅតែបាក់នឹងគាត់អត់ដៃយកបានទេអាបញ្ញាតាបានអត់បញ្ញាបញ្ញាហិញតាកំដៅបាក់តាយកបានបញ្ញាបានទេអត់បានបានក៏មានហើយយកមកមិនចេះរីកគួននេះបើហេតុគេប្រកាសគេទៅសច្ចាប្រធាននៅទីវិវិនិច្ឆ័យកងណារីព្រោះយើងលោកឆောင်းតែគេខ្វាច់ក្នុងភូមិនេះកងណាក៏បងអង្គនេះបោះយេតាពេលហ្នឹងឆောင်းអានគួរទៅសច្ចាប្រធាននៅក្នុងព្រះវិហារនេះខាងទឹកកបតបានតាមមិនស្មោះត្រង់នឹងជាតិសាសនាទេអរិយកាច់របស់កចាំទៅពីនានក្រោយចាចាំហើយយើងយើងមិនអន់ជាងនេះទេអន់ជាងតំណាងរាជទេតំណាងរាជតែជាប្រធាននៃទីវិនិច្ឆ័យហើយតែផឹកទឹកកំងចាំតែឆ្លាតគួររហូតរហូតណាណាដែរហ្នឹងអាកបហ្នឹងអានតែចាប់បានទៀតបាទបាទបាទជាតិក្បត់ថាណាចាំអូនខាយឯងអញស្គីហើយទូបោះឲ្យវិញវិញតែតែបាទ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